ស្វាគមន៍បងប្អូនកន្លែងតំបន់ត្រង់នេះគឺជាប្រាសាទមួយដែរបងប្អូនតែខ្ញុំមិនដឹងថាប្រាសាទអីទេប្រហែលជាអង្គរឬក៏ប្រាសាទអីមិនដឹងដែរបងប្អូនThank you.